ណាបងប្អូននេះរបៀបអឺបោកខោអាវម៉ាស៊ីនណាយ៉ាងលោកបងប្អូនអត់ទាន់មួយចំនួនអត់ទាន់បានអ្នកទំថ្មីម៉ោងប្រើប្រាស់អីណាអញ្ចឹងកន្លែងនេះសំខាន់ទឹកណាបាទអញ្ចឹងយើងត្រូវបើករមណេវាមកបាទបាទបើកអស់អស់ទៅណាអញ្ចឹងមកណាណាបន្ទាប់មកកន្លែងនេះយើងដាក់សាប៊ូបាទចង់ដាក់តិចច្រើនលើអាស្រ័យលើបងប្អូនខោអាវខោអាវលើបងប្អូនទេណាខ្ញុំដាក់ប៉ុណ្ណឹងចុះហើយបាទនៅហើយមិនទេវិនកាន់មើលមកវិនទុកអានេះយើងសាប៊ូទឹកអូបយើងដាក់តាមតិចច្រើនយើងណាកន្លះខ្ចប់អីចឹងទៅណាតាមមកលើកអាវយើងណាហើយយើងបាត់វាចឹងមកណាបាត់វាកន្លែងហ្នឹងបាទក្របវាណាហើយនេះយើងបើកវាណាវាចេញមកហើយបាទហើយវាចេញចឹងហើយយើងនេះចុច start ណាណាអញ្ចឹងនៅពេលដែលនេះវាថ្លឹងកំពុងតែថ្លឹងគីឡូខោអាវទឹកនឹងអញ្ចឹងទៅណាវាសាប៊ូប៉ាណាវាថ្លឹងតើទម្ងន់ប្រមាណអីប្រមាណវាដាក់ដឹងអស់អញ្ចឹងយើងចុចតែប៉ុណ្្នឹងទេអត់មានអីច្រើនទេណាអញ្ចឹងវាចាប់ផ្ដើមថ្លឹងទឹកចាំមើលទៀតនៅពេលដែលវាលោតនាទីនេះលោតកន្លែងនាទីនេះអញ្ចឹងមានន័យថាវា auto ទៅហើយអញ្ចឹងណាបាទនេះវាកំពុងតែថ្លឹងក្អៅទម្ងន់ប៉ុន្មានហើយត្រូវដាក់ថែមទឹកប៉ុន្មានអីចឹងណាបាទនៅពេលដែលខ្ញុំមើលតែវាចេញខ្ញុំថតឲ្យបង្ហាញខ្ញុំមើលនេះកន្លែងនេះវាកំពុងតែលោតនាទីថ្លឹងតែប្រហែលនាទីណាអញ្ចឹងចេញហើយ51នាទីណាបាទអញ្ចឹងយើងអត់ចុចទៀតទេណាវា auto គឺហូរទឹកមកឯងនេះឃើញទេបាទឃើញទេបងប្អូនបាទហ្នឹងឯងបាទអញ្ចឹងរបៀបបោកខោអាវសម្រាប់អ្នកថ្មីថ្មីទេអ្នកដែលគាត់ចេះហើយកុំបាច់មើលតែណាបាទអត់មានអីច្រើនទេអានេះវាជាកន្លែងមួយអ្នកខ្លះអត់តន់យល់នេះមានកន្លែងពូតមានកន្លែងអីយើងចង់ឲ្យស្ងួតស្ងួតអីចឹងណាបាទជាទូទៅអានេះវាស្ងួតសល់ប្រហែលក្នុង20%ទៀតទេអញ្ចឹងយើងអ្នកខ្លះអាចបញ្ញាប់ឲ្យហាលកៅអីមិនចាំហាលទេណាបញ្ញាប់អីយកពាក់បានណាលាស់លាស់ទៅដើរស្ដើងណាហ្នឹងហើយអរគុណមានប៉ុណ្ណឹងណាបងប្អូន